យើងពិតពិតបាទគឺថាចង់ស្រឡាញ់កីឡាករបរទេសស្រឡាញ់ការបាច់គុណបុរាណខ្មែរពេលក៏សុំចិត្តហាត់បាទគឺដើម្បីធ្វើយ៉ាងណាឲ្យប្រកួតឲ្យបានខ្លាំងដូចជាកីឡាកររបស់កម្ពុជាយើងបាទ ដូច្នេះគឺថ្ងៃនេះគឺក្បាច់គុណបុរាណខ្មែររបស់យើងត្រូវបានកីឡាករបរទេសដូចជាកីឡាករនៃប្រជាជាតិថៃក៏ដូចជាអូស្ត្រាលីប្រេស៊ីលគឺបានបង្ហាញក្បាច់គុណបុរាណខ្មែរនៅទឹកដីរបស់កម្ពុជារបស់យើងហើយ បាទចាំមើលកីឡាករប៊ូខៅបាទធ្លាប់តែល្បីថាខ្លាំងនៅព្រះរាជាណាចក្រថៃក៏ដូចជុំវិញពិភពលោកធ្លាប់ទៅអស់ហើយជប៉ុនកូរ៉េអីបាទឥឡូវនេះមកដល់ទឹកដីកម្ពុជាហើយបាទជាលើកទី1សម្រាប់កីឡាករប៊ូខៅបាទអញ្ញាកដានៅក្នុងការប្រកួតគូពិសេសទី3នេះគឺលោកយឹមសុខុមអ្នកកដារូបនេះគឺកាចណាស់បាទគឺសមនឹងការប្រកួតគូនេះហើយ ចក្រមត្រៀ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 មប្រុងព្រាបប្រកួតគូអន្តរជាតិទី3ទឹកទី1 round 1 បាទសូមអញ្ជើញទស្សនាការប្រកួតគូអន្តរជាតិទី3ទឹកទី1អីមិនពូខៅចូលមកដល់ធ្លាក់អេវីសិនមកជើងកដាលដើមទ្រូងបាទក្រុមមិនហ្នឹងអេវីសិនខឹងហើយទឹកទី1សោះហេតុអីបាទអឺសូមអញ្ជើញទស្សនាបាទកុំមកថាសឹងតែមិនព្រិចភ្នែកទេបាទក៏ទាំងពីរនេះអូស្ត្រាលីជាមួយនឹងថៃវិញស្ដាំមើលខៅមិនហើយកម្ពស់កម្ពនេះគឺល្អណាស់ប្រហែលគ្នាបាទជង្គង់តតឆ្វេងដួលខ្លួនឯងអេវីសិនបាទបាទតែតតស្ដាំពីអេវីសិនអរគុណដល់ស្រាបៀរកម្ពុជាជាស្រាបៀរដំបូងគេបង្អស់ដែលបានវិនិយោគ100%ដោយប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិពិសានឹងសម្វឹងសូមកុំបាក់បតតស្ដាំពីអេវីសិនបូខៅចឡោតតឆ្វេងអេវីសិនបូខៅជង្គង់ហោះមួយជើងមួយជង្គង់បាទបាទនេះគឺជាការប្រកួតលើកទី301សម្រាប់បូខៅលើកទី51សម្រាប់អេវីសិនធាក់ឆ្វេងពីបូខៅចាប់ជើងជាប់ទាត់ឆ្វេងមួយជើងបូខៅឆ្វេងស្ដាំចាប់ជើងជាប់ពីអេវីសិនវិញទាត់ជើងក្រោមល្អណាស់បាទបង្គោលខៀវអេវីសិនអូស្ត្រាលីស្រឡាញ់ក្បាច់គុណបុរាណខ្មែរត្រូវតែហាត់ធ្វើម៉េចវាយជាមួយបូខៅបើបានឈ្នះបូខៅទៅកាន់តែល្អបាទបាទមើលទៅចម្លាក់ប្រកួតរបស់កីឡាករប៊ូខៅមើលទៅមកចត់ណាបាទមកចត់បាទហើយអូស្ត្រាលីក៏ដូចគ្នាដែររៀនក្បាច់គុណបុរាណខ្មែរចេះបានដូចគ្នាបាទកន្លងមកគឺធ្លាប់ឃើញអ្នកខ្លាំងជាជនជាតិថៃធ្លាប់បវាយនៅកម្ពុជាច្រើនហើយក៏ប៉ុន្តែដែរឃើញបូខៅទេបាទដូចជាកីឡាករថងពងចេស្តាគឺធ្លាប់មកប្រកួតតតឆ្វេងអេសិនមកយកតតមួយជើងស្ដាំនេះមកមួយជើងរបស់បូខៅផុតក្បាលអេវីសិនទៀតអេវីសិន1.8ម៉ែត្រទៅហើយចាប់ទឹកទី1